មជ្ឈប្រៃសាច់គោបន្លែត្រប់មានរសជាតិឈ្ងុយឆ្ងាញ់ណាស់បងប្អូនអ្នកដែលក៏ចង់ដឹងពីមុខម្ហូបមួយមុខនេះសូមកុំភ្លេចតាមដានទស្សនាបានណាជាមួយនឹងតិចនិចតាក់ទងទៅលើនៃការចម្អិនអ្វីដែលសំខាន់ពណ៌ក៏ស្រស់ហើយមួយណាមួយរសជាតិវិញឡើងឆ្ងាញ់ជូរស្រស់មាត់ល្អអ្នកដែលក៏កំពុងតែសាបមាត់ណាបានអញ្ចឹងដឹកឃើញមុខម្ហូបមួយមុខនេះហើយអាចសាកល្បងបានហើយមួយវិញទៀតសោតាក់ទងទៅលើមុខម្ហូបមួយមុខនេះគ្រឿងផ្សំគឺងាយបំផុតមានជាមួយនឹងបាផ្លែត្រប់អមតដាស់នៅជាមួយនឹងម្ទេសពីរពណ៌អមតដាស់នៅជាមួយនឹងម្រះព្រៅបាគល់ស្លឹកគ្រៃមានជាមួយនឹងខ្ទឹមក្រហមដាក់មកជាវិធីក្លិនឈ្ងុយចាស់4 5ផ្ទះឥឡូវយើងចូលដល់វិធីធ្វើតែម្ដងប្រើប្រេងឆាឬក៏ប្រេងអូលីវដើម្បីយកមករំលីងខ្ទឹមសព្រោះថាមុខម្ហូបមួយមុខនេះគឺយើងត្រូវការរំលីងខ្ទឹមសសិនការរំលីងខ្ទឹមសនេះគឺយើងរំលីងតរតែខ្ទឹមរបស់យើងឡើងនៅក្នុងកាពណ៌ឡាក្រហមកាឡាតណាបងប្អូនធ្វើបែបនេះបានម្ហូបឆ្ងាញ់ជារៀងរាល់ថ្ងៃតែម្ដងឥឡូវខ្ទឹមរបស់យើងចាប់ផ្ដើមនៅក្នុងការប្រែប្រួលបាពណ៌សម្បុរបន្តិចម្ដងបន្តិចម្ដងឃើញហើយតំណងបាក្រោយពេលដែលខ្ទឹមរបស់យើងឡើងក្រហមកាឡាតប៉ុណ្ណេះគឺពុកម៉ែបងប្អូនអាចនៅក្នុងការប្រែនៅជាមួយនឹងបាគ្រឿងទេសផ្សេងៗមានស្លឹកក្រូចសើចមានរំដេងមានជាមួយនឹងកោសស្រក្រៃអមតដនឹកខ្ទឹមក្រហមអញ្ចឹងណាបាចាក់ចូលគ្នាយើងកូរវាឲ្យសព្វគ្រឿងមកដើម្បីវាបង្កើននៅក្លិនឈ្ងុយបន្ទាប់ពីគ្រឿងរបស់យើងឡើងឈ្ងុយអីហើយគឺយើងមានការផ្សំជាមួយនឹងប្រហុកបាចិញ្ច្រាំយើងប្រើប្រហុកបន្តិចដើម្បីលួចនៅរសជាតិឈ្ងុយឈ្ងុយបែហ៊ុនប្រើប៉ុណ្ណេះវិញនិយាយពីថាម្ហូបមួយមុខនេះដាក់តែជាតិណាស់ហើយឡើងឆ្ងាញ់អ្នកដែលគាត់ចូលចិត្តបែបនេះណាអាចសាកល្បងបានហើយមួយវិញទៀតសោតបើសិនជាខាងពុកម៉ែបងប្អូនយើងគាត់ប្រើម្ជូរអំពិលបើយើងខ្ជិលនៅក្នុងការត្រាំយកទឹកអំពិលគឺយើងអាចបង់នៅក្នុងកំឡុងពេលដែលយើងឆាគ្រឿងនឹងបានណាឬក៏បងប្អូនយើងអាចដាក់ពេលក្រោយក៏បានប៉ុន្តែសម្រាប់ខាងខ្ញុំបាទគឺដាក់ឥឡូវនឹងដើម្បីបង្កើននៅក្លិនឈ្ងុយហើយរសជាតិជូរមកល្មមសមគួរតែម្ដងហើយតតូនទៅលើនៃចំណុចនេះណាពុកម៉ែបងប្អូនបាទឃើញហើយនិយាយវិធតនងបាទអំពិលរបស់យើងយើងប្រើតែប៉ុណ្្នឹងមកបាទជូរឡើងស្រស់មាត់ល្អមែនតើម្ជូរប្រៃតតជូរស្រស់ជូរស្រស់ផ្អែមប្រៃមកល្មមមកឆ្ងាញ់បាទព្រោះបើសិនអខែបងប្អូនយើងរៀងលក្ខណៈប្រៃពេកក៏អត់ឆ្ងាញ់ដែរជូរប្រៃបាទធ្វើបែបនេះគឺថារសជាតិវិញនឹងឆ្ងាញ់ខប់តែម្ដងខាងអេដមីនចូលចិត្តណាបាទប៉ុណ្្នឹងយើងដាក់សាច់បានហើយសាច់របស់យើងសាច់គោបងប្អូនជាប្រភេទសាច់ដែលត្រូវជាមួយនឹងសម្លម្ជូរបាទត្រូវជាមួយនឹងម្ជូរប្រៃនេះផ្ទាល់តែម្ដងបងប្អូនឡើងផ្សារបងប្អូនទៅប្រាប់អ្នកលក់យកសាច់ធ្វើសម្លម្ជូរបាទគាត់នឹងណែនាំឲ្យអាសាច់ចតសាច់កែងហ្នឹងអូហូយដាក់មកចប់ចប់ឆ្ងាញ់ណាស់អ្វីដែលសំខាន់ណាស់ណាពុកម៉ែបងប្អូនបាទសាច់គោរបស់យើងលក្ខណៈផុយល្អបាទយើងរៀងរងាស់វាយូរបន្តិចទៅបាទ13វារៀងផុយផុយតែបើសិនខែបងប្អូនយើងចូលចិត្តលក្ខណៈមួយថែសាច់នៅដាក់រៀងភ្លោកលើកចុះវិញអាហ្នឹងគឺមកបែបផ្សេងតែសម្រាប់ខែខ្ជប់បាត់មកងាស់តតផុយសិនបានឆ្ងាញ់ហើយធ្វើបែបនេះរសជាតិវិញឡើងខប់សេរីតែម្ដងហើយវីដេអូរបស់ខែខ្ជប់បាត់នេះគឺកាត់ត្រុសត្រុសជូនត្រខែបងប្អូនយើងអញ្ចឹងណាប៉ុន្តែតិចនិចនៅក្នុងការផ្សំគ្រឿងតាក់ទងទៅលើនៃការបរិយាយគឺអត់ឲ្យខ្វះទេបាទ
មានស្ករមានអំបិលបន្តិចលួចតន្តិចបានហើយបងប្អូនមានប៊ីចេងមានស្ករអញ្ចឹងណាព្រោះថាយើងប្រើប្រហុកហើយបាទខ្លាចវាប្រៃជ្រុលតែបើសិនខែបងប្អូនយើងគិតថានៅរឿងស្ទើររសជាតិថែមបានបន្តិចទៀតទៅមិនខកចិត្តទេបាទអ្នកដែលគាត់ចាប់អារម្មណ៍ទៅលើមុខម្ហូបរបស់ខែខ្ញុំបែរបែរមើលហើយចង់មើលទៀតត្រូវហើយបាទជាពិសេសគឺការបរិយាយអរគុណបាទឥឡូវយើងចាប់ផ្ដើមនៅក្នុងការដាក់ត្រប់ចូលបាទត្រប់នេះនិយាយពីថាស្រួយល្អណាស់ហើយដល់ពេលត្រូវជាមួយនឹងគ្រឿងផ្សំដែលយើងដាក់អញ្ចឹងមកហើយមកងាស់វាឡើងផុយទៀតមកនិយាយថាឆ្ងាញ់លក្ខណៈមួយថាមកជូរប្រៃបើសិនជាអត់បន្លែត្រប់គឺអត់ត្រូវត្មងណាបាទអញ្ចឹងហើយបានគេឲ្យយើងនឹងស្លោមកជូរប្រៃត្រូវមានត្រប់បាទបើសិនជាខ្វះត្រប់ដូចអត់ណីអរគុណពុកម៉ែបងប្អូនឲ្យគ្រាន់តែបរិយាយប៉ុណ្ណេះណាបាទទឹកមាត់ម្ដងមកពីណាហូរឡើងច្រាវឯត្រូវចាស់ក្លិនឈ្ងុយឈ្ងុយទៀតហ៎ថាដូចមែនតែនអញ្ចឹងនេះបាទអត់ទេនិយាយមែនណាបងប្អូនបាទម្ហូបនេះក្លិនឈ្ងុយបាទរសជាតិវិញឡើងឆ្ងាញ់អ្វីដែលសំខាន់ប៉ុណ្ណេះគឺយើងចាក់ទឹករំងាស់មកបាទព្រោះថាយើងត្រូវការរំងាស់ជាមួយនឹងសាច់ជាមួយនឹងត្របបាទតើតផុយត្របបាទមើលតផុយល្មមសំគួរបងប្អូនយើងបងម្រះប្រើទៅគឺរសជាតិការស្រេចតែម្ដងម្ហូបនេះអត់ពិបាកធ្វើទេគឺស្រួលធ្វើបាទស្រួលជាងសម្លម្ជូរផ្សេងផ្សេងព្រោះថាវាងាយបំផុតហើយសម្លនេះគឺជាសម្លបែបខ្មែរខ្មែររបស់យើងគឺពោពេញតដាននៅជាមួយនឹងមុខម្ហូបឆ្នៃប្រឌិតនិយាយទៅគឺថាប្រទេសកម្ពុជាគឺជាប្រទេសមួយដែលពោពេញតដានមុខម្ហូបបាកាយឆ្នៃច្រើនមែនទែនតែតាមនៃចំណងចំណូលចិត្តអីចឹងណាបាទចង់ញ៉ាំអីដាក់នឹងទៅអញ្ចឹងមិនន័យថាចុងភៅបាទធ្វើដៃក្នុងការធ្វើម្ហូបបើឆ្ងាញ់នឹងផ្ដោះជូនត្រកែបងប្អូនតែបើអត់ឆ្ងាញ់ទេគឺយើងពិបាកនៅក្នុងការបរិយាយទៅហ៎បាទប៉ុន្តែមុខម្ហូបនេះគឺថារសជាតិវិញឆ្ងាញ់ខ្លាំងជូរស្រស់ម៉ដ្ឋល្អបងប្អូនអើយហើយសម្រាប់បន្លែចុងក្រោយនេះគឺយើងប្រើម្ទេស2ពណ៌ម្ទេសម៉ាឡេរួមជាមួយនឹងម្ទេសហាវ៉ៃអមតដាននៅជាមួយនឹងជីម្រះព្រៅពណ៌ស្វាយទៀតមកយើងពីថាក្លិនឈ្ងុយនោះឈ្ងុយចាស់4ទៅ5ផ្ទះទៀតហើយប៉ុណ្ណេះបាទសម្លឈ្ងុយឆ្ងាញ់ចេញពី Channel Dara Cooking អ្នកដែលគាត់នៅចិត្តផ្ទះ Dara Cooking នឹងគាត់ថាឈ្ងុយរាល់តែថ្ងៃបាទក្លិនម្ហូបបងប្អូនបាទហើយបងប្អូនយើងកន្លែងផ្ទះនេះប៉ាកែធ្វើមុខម្ហូបមែនមិនអោយប៉ាកែម៉េចដើម្បីចែករំលែកទៅដល់ខាងបងប្អូនយើងក៏អោយគាត់បាននៅក្នុងការដឹងពីរសជាតិតែតោងទៅលើនៃការធ្វើមុខម្ហូបដែរអញ្ចឹងណាមើលតាមតេឲ្យរបស់យើងវាចាប់ផ្ដើមនៅក្នុងការរៀងសពពគួសមអីហើយបងប្អូនហត់ភ្លក់ទឹកមើលបាទគឺថាល្មមនៅជូរស្រស់មាត់នៅបើសិនជាជូរស្រស់មាត់អីហើយបងជីម្រះប្រើរួចជាការស្រាច់តែម្ដងបាទនេះគឺជាតិចនិចតាក់ទងទៅលើមុខម្ហូបបាទសម្លម្ជូរប្រៃសាច់គោបាទបងប្អូនប្រើសាច់មាន់ក៏បានប្រើសាច់ត្រីក៏បានតាមចំណងចំណូលចិត្តសម្លម្ជូរប្រៃនេះបើសិនជាឆ្ងាញ់ជាងគេខាងខ្ញុំបាទរ៉េតឲ្យទៅលើនៃសាច់គោនិងសាច់មាន់ជាតិណាបងប្អូនហើយហើយចំពោះត្រីបើសិនជាបងប្អូនយើងចង់ធ្វើម្ហូបនេះឲ្យមានរសជាតិឆ្ងាញ់គួរតែប្រើត្រីកពាត់បាទវាត្រូវគ្នាតែម្ដងបាទហើយអេដមីននេះនិយាយថាប៉ិនប្រសពទៀតមកបាទមានអីមកឆ្ងាញ់តាក់ទងទៅលើនៃការធ្វើមុខម្ហូបមិនឲ្យរំលងតែម្ដងជាមួយនឹងឆានែលតារាខូឃីងបងប្អូនដែលមិនបាននៅក្នុងការទស្សនាទៅទស្សនាភ្លាមបាទហើយចុច Subscribe ឬកណ្ដឹងទុកមើលវីដេអូថ្មីថ្មីបន្តបន្តជារៀងរាល់ថ្ងៃនៅក្នុងការអាប់ឡូតជូនណាសូមជួយគ្រប់គ្រងទាំងអស់គ្នាអរគុណឥឡូវឆ្អិនណាដូចដាក់ចានមកបងប្អូនមកគោមនេះគឺយើងញ៉ាំបាន5ទៅ6នាក់បាទព្រោះថាមកគោមនេះរៀងធំដែរដូចហើយដើម្បីថតជូនត្រកែបងប្អូននៅក្នុងការទស្សនាឃើញតាពណ៌តំណងក្លិនលែងឡើងឈ្ងុយជាឈ្ងុយហ្មងបែព្រោះថាឈ្ងុយពីម្រះប្រៅបងប្អូនត្រូវចាំថាសម្លដែលមានម្រះប្រៅគឺថាឈ្ងុយខ្លាំងហើយហត់ទឹកមកជូរស្រស់មាត់ញ៉ាំសាច់រៀងផុយៗបាទត្រូវត្រប់ផុយទៀតទៅត្រូវម្ទេសទៀតមក
ហូឆ្ងាញ់ណាស់បាទឈ្ងុយក៏សក្រៃផងមកបែរមកហូបមួយមុខនេះឲ្យអួយតែម្ដងអ្នកដែលក៏កំពុងតែរកមុខមហូបសាឡាបងមុខមហូបមួយមុខនេះដើម្បីទទួលបានរសជាតិឈ្ងុយឆ្ងាញ់ដូចមួយវែកហើយមួយវែកទៀតមួយវែកហើយមួយវែកទៀតតើតែពេញមួយចាននឹងបឹបតែម្ដងបែរមួយចាននេះ6អ្នកបងប្អូនហើយ6ទៅ7អ្នកនេះក៏ថាមកល្មមមកឆ្ងាញ់តែម្ដងបាយចោះទៀតហើយឲ្យតែបានមហូបឆ្ងាញ់ឆ្ងាញ់ចេះឲ្យតែបានមហូបឆ្ងាញ់បងប្អូនយើងសួរហើយបាទអេដមីនឡើងគីឡូទៀតហើយមកទៅអរគុណបាទថ្ងៃនេះមានប៉ុណ្ណេះសម្រាប់នៅក្នុងការចែករំលែកជួបគ្នានៅក្នុងវីដេអូក្រោយខណៈនេះអេដមីនសូមអរគុណនិងសូមជម្រាបលាបាយបាយ